បាទខ្ញុំមកទៅនៅក្នុងកិច្ចការក្រាបបានបាទតាមរកនៃរិទ្ធិពេញយើងនេះបាទគាត់ធ្វើការបង្ហាញមុខបាននៅស៊ីលបាទថ្ងៃទី12ខែបាទមិថុនាឆ្នាំ2024តាមឡងបាទបាទនេះសិនវត្ថុតាងបាទមានដាវបាទមានកំបិតបាទដាវចំនួន6ដាវបាទបាននៅកំបិតបាទប្រហែល6ដាវមកបាទមាននៅក្មេងស្រីបាទស្ទើរយើងមានប្រហែលមានស្រីទេគឺប្រុងសាប់ប្រមារអាចេកបាទនេះទៅខាងបងមានខាងបងមិនស្រីអូអូនេះទៅអូខេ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 អូបាននេះសត្វតាក្មេងតំណើងមកហើយបង្ក្រាបបានហ្នឹងបាទ20បាទ1នាក់នៅប្រមូលបាទនៅខណ្ឌបាទដូនពេញមានចំនួន5នាក់ហ្នឹងបាទសឹកទៅបាទវាដល់ហើយដល់ហើយដល់ហើយគឺពុកឡានអ្នកណាមកញ៉ាំណាខ្ញុំមកស្ងួតទៅបាទដល់ឡង់ប៉ះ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 ប
បាទកុមារខណ្ឌដូនពេញផុតខ្លួនបានចំនួន5នាក់បន្លែកខណ្ឌកបោលនោះវិញចំនួន21នាក់បាទស្រាប់ទៅ26នាក់បាទបងនៅវិខ័យអផយើងទីគេចាប់យកភៀមមកឲ្យវានៅ
ួយើងបលិមកខាងក្រោយនេះអត់ទេទៅជុំឡើងនៅចិត្តដែរទៅបាននេះសំដៅខុសតាងបាទមានដំណ្លាក់លេខបាទផ្លាក់លេខជាច្រើនបន្ទះបាទសរុបនេះ2 4 6 8 17 14 15បាទផ្លាក់លេខបាទពាក់ព័ន្ធនឹងផលិតកម្មចាំមើបងក៏ធ្វើពីសិនទៅបាទបាទនេះខាងនេះយកមក30បាទនេះម្នាក់នេះខាងពាក់ព័ន្ធនឹងករណីទទួលផលចរកម្មបាទត្រូវកម្លាំងនគរបាល30គាត់បានម្នាក់ផងដែរបាទសរុបហ្នឹងថាក្មេងទំនើងទាំងបាទហិង្សាទាំងទទួលផលចរកម្មបាទសរុប27នាក់បាទនៅបង្ហាញមុខនៅរសៀលថ្ងៃទី12ខែមិថុនាឆ្នាំ2009នេះរងជាស្នងការគបារីគពេញខ្ញុំបាទរស្មីឯកសំវិការនៃនំពាកនេះស្នងការឋាននគរបាលរីគពេញបន្តធ្វើសនសិទ្ធសាព័រមានបង្ហាញមុខជនសង្ស័យជាគណីដំណើរជនសង្ស័យក្នុងអំពើទទួលផលចរកម្មនិងករណីហិង្សាដោយចេតនាអញ្ចឹងកិច្ចការងារទាំងនេះគឺមានការចូលរួមពីលោកព្រះស្នេហ៍ឯកហុងពិសិដ្ឋអធិការនគរបាលខណ្ឌកំពូលដែលបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធអញ្ជើញមកចូលរួមក្នុងការបង្ហាញមុខជនសង្ស័យហើយទី2គឺលោកអធិការរងទទួលការងារព្រំប្រទានខណ្ឌសែនសែនសុខដែលតំណាងលោកព្រះស្នេហ៍ឯកគូមីងវ៉ាងបានដឹកនាំកម្លាំងក្នុងកិច្ចប្រតិបត្តិការក្នុងការបង្ក្រាបអំពើទទួលខុសចោរកម្មដែលមានគាត់ជនសង្ស័យចំនួន1ហើយនឹងលោកមៃចន្ទផលវរៈសនីត្រីមៃចន្ទផលអធិការរងទទួលការងារព្រំតន់នៃអង្គការខណ្ឌកោបាលខណ្ឌព្រំពេញដែលជាតំណាងលោកព្រះសនីឯកធីងកន្សាអធិការកោបាលខណ្ឌព្រំពេញដែលបានធ្វើការស្រាវជ្រាវបង្ក្រាបក្រុមគ្នាជំនឿដែលជាលោកប្រុសខ្លែងជាស្រីនឹងកថាភេទទី3អញ្ចឹងកិច្ចការងារនេះខ្ញុំសូមបែងចែកជា3នៃកិច្ចប្រតិបត្តិការរបស់កងកម្លាំងនៃខណ្ឌទាំង3ដែលយើងបានធ្វើការស្រាវជ្រាវជាពិសេសក្រុមការអនុវត្តបទវិជាដ៏គង់គូពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងយុវរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដាក់បទវិជាឲ្យចាត់វិធានការដោះស្រាយបង្ក្រាបបញ្ហាដល់គ្មានជំនឿជាស្នងការឋាននគរបាលរាជភូមិពេញយើងបានធ្វើសនសិទ្ធសាព័ត៌មានជាច្រើនដងមកហើយអំពីកិច្ចប្រតិបត្តិការនៃលទ្ធផលបង្ក្រាបយើងបានបង្ហាញជូនជាបន្តបន្ទាប់ក្នុងយុទ្ធនាការបង្ការទប់ស្កាត់និងបង្ក្រាបមេដំណើរអញ្ចឹងជាក់ស្ដែងនៅថ្ងៃនេះយើងបានបង្ហាញមុខមេដំណើរចំនួន21នាក់ដែលកំពុងនគរបាលខណ្ឌកំពូលក្រុមការដឹកនាំបញ្ជាផ្ទាល់ដោយលោកព្រះសនីឯកហុងពិសិដ្ឋអធិការកោបាខណ្ឌកំពូលដែលសហការីរបស់លោកបាននៅខាងក្រោយសិតជាប្រតិកម្មក្នុងកិច្ចការងារបង្ក្រាបគ្នាដំណើរចំនួន21នាក់ដែលប្រព្រឹត្តបទល្មើស3ករណីផ្សេងគ្នាអញ្ចឹងករណីទី1គឺក្រុមមានពី8នាក់ដែលត្រូវបានបង្ក្រាបក្រុមពួកនេះគឺមានពីប្រហែល22នាក់ដែលមានសកម្មភាពដែលហៅថាក្រុមលោកតាំងនិងក្រុមទីភូមិបន្ទិសកម្មភាពក៏មានទៅលើបានស្ទុបអចរកម្មក្រុមជុំប្រគួតបានសម្បត្តិបានក្រុមនេះគឺគាត់មានបំណងកាត់យកផ្លាកលេខម៉ូតូក្រុម TM ដើម្បីយកទៅឲ្យបង្ហាញឲ្យក្រុម TM ហ្នឹងសុំគាត់សុំទោសគាត់ឬមួយឲ្យក្រុម TM ហ្នឹងទៅចូលក្នុងក្រុមរបស់គាត់អញ្ចឹងក៏កាប់យកផ្លាកលេខម៉ូតូ
យកទៅដើម្បីជាធ្នូឲ្យក្រុម PM នឹងធ្វើជាកូនចៅគាត់ព្រោះឲ្យក្រុមគាត់ពីនេះសហការគ្នាក្រុមលោកតាំងនិងក្រុមធីមភូមិណាអញ្ចឹងគឺការផ្លាស់លេខម៉ូតូបង្កអឲ្យបណ្ដាលឲ្យខូចខាតហើយករណីនេះគឺករណីជួយមានស្ថានភាពដែលយើងធ្វើការចាត់ប្រកាន់ណាអញ្ចឹងយើងបានធ្វើការបង្ក្រាបហើយគ្នាគាត់ចំនួន22នាក់អញ្ចឹងយើងបង្ក្រាបបាន8នាក់ហើយយើងនឹងបន្តស្រាវជ្រាវមានវិធានការបង្ក្រាបបន្ថែមទៀតដែលលោករាជសេនីយ៍ឯកហុងពិសិដ្ឋបានបញ្ជាក់មិញថាលោកនឹងដាក់សំណាញ់ទៀតពង្រីដើម្បីបង្ក្រាបអស់ឬគល់សម្រាប់ក្រុមគ្មីទំនើងដែលធ្វើសកម្មភាពបង្កអុកលោកអសន្តិសុខនៅក្នុងមូលដ្ឋានដោយឡែកក្រុមទី2គឺយើងបង្ក្រាបបានចំនួន7នាក់ក្នុងចំណោមបពួកចំនួន12នាក់ណាអញ្ចឹងក្រុមនេះគឺក្រុម TM ដែរអញ្ចឹងក្រុម TM មុននោះក្រុម TM ទៅគេវាយទៅគេកាប់ឥឡូវក្រុម TM នេះទៅកាប់គេវិញទៀតអញ្ចឹងយើងធ្វើការស្រាវជ្រាវទទួលពាក្យបណ្ដឹងពីជនរងគ្រោះយើងធ្វើការស្រាវជ្រាវបង្ក្រាបបានចំនួន7នាក់អញ្ចឹងសពពួកសេសសមួយចំនួនទៀតយើងនឹងបន្តធ្វើការស្រាវជ្រាវបង្ក្រាបបន្តមួយទៀតគឺក្រុម TM ទៀតណាគឺ TM នេះគាត់បង្កអុកឡុកបង្កសកម្មភាពរបស់គាត់គឺនៅទឹកដីខណ្ឌកបោនេះគឺគាត់ដូចជាបងធំវិញអញ្ចឹងគឺគាត់ទៅធ្វើសកម្មភាពកាប់ទៅលើម៉ូតូជនរងគ្រោះហើយបំរុងយកផ្លាកលេខមិនកាប់យកបានអញ្ចឹងក្រោយពីធ្វើសកម្មភាពកម្លាំងអធិការនគរបាលខណ្ឌកំពូលធ្វើការស្រាវជ្រាវឈានទៅដល់បង្ក្រាបបពួកបានចំនួន6នាក់អញ្ចឹងយើងឃើញថាក្រុមទាំងនេះក្មេងទាំងនេះគឺសិតសឹងតែសិស្សសាលានៅក្នុងអាយុ14 15 16ដល់ចាស់អស់ហើយ17ឆ្នាំអញ្ចឹងយើងសួរនាំពួកគាត់មិនគឺអ្នកខ្លះក៏គាត់ជាអ្នកចូលរួមអ្នកខ្លះគឺជាជនដៃដល់អញ្ចឹងយើងនឹងកសាងសំណុំរឿងដើម្បីបញ្ជូនគាត់ទៅកាន់តុលាការអនុវត្តទៅតាមនីតិវិធីច្បាប់គឺយើងមិនលើកលែងទេអ្វីដែលជាការបញ្ញារបស់ស្នងការដ្ឋាននគរបាលរាជភូមិជាកេះជាពិសេសក្រុមការដឹកនាំបញ្ជាផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍ឯកជនរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជភូមិក្រុមការណែនាំដល់គូពោះពីឯកឧត្តមនាយឧត្តមសេនីយ៍សុលធិតអគ្គស្នងការនគរបាលជាតិនឹងឯករងគុំស្រីអភិបាលរីភូមិពេញដែលឲ្យស្នងការដ្ឋាននគរបាលរីភូមិពេញយើងខ្ញុំមានវិធានការគ្រប់ផ្នែកគ្រប់ជំនាញចេញប្របត្តិការប្រងមានទាំង14ខណ្ឌនិងសហការជាមួយជំនាញធ្វើការបង្ក្រាបក្រុមគ្វេតដំណឹងនេះសម្រាប់ជាបន្តបន្ទាប់ហើយក្រុមនេះគឺបង្កឲ្យមានរបួសស្នាមដល់ជនរងគ្រោះទៀតអញ្ចឹងគឺពាក់ព័ន្ធបរិមើសហិង្សាដោយចេតនាមានស្ថានភាពទៅអតីតពលរដ្ឋហ៊ុនសាមានចេតនាហើយនឹងតពលនឹងរួចមានស្ថានទូទី2តពលនឹងបលល្មើសទទួលផលចរកម្មកម្លាំងអធិការនគរបាលខណ្ឌសែនសុខដឹកនាំដោយលោកព្រះសេនីយ៍ឯកភូមិមិញបានអធិការនគរបាលខណ្ឌសែនសុខដែលមានលោកគុយសុភាអធិការរងទទួលការងារព្រមម្ទាន់មានវត្តមាននៅទីនេះដែលដឹកនាំកម្លាំងចុះប្រតិបត្តិការផ្ទាល់គឺយើងបានស្រាវជ្រាវឈានទៅដល់ខាត់ខ្លួនជនសង្ស័យទទួលផលចោរកម្មមួយនាក់គឺករណីលួចម៉ូតូ
ជើងយើងធ្វើការស្រាវជ្រាវឈានទៅដល់ឆែកឆេរត្រួតពិនិត្យក្នុងលំនៅឋានមួយដកហូតម៉ូតូចំនួន12គ្រឿងនិងដកហូតម៉ូតូជនរងគ្រោះចំនួន1គ្រឿងរហូតដល់អស់13គ្រឿងនិងម៉ូតូមានច្រើនម៉ាកច្រើនប្រភេទហើយមានទាំងពីរផ្លាកលេខដែលសិតសឹងម៉ូតូអត់មានផ្លាកលេខចំនួន4ប្រទេសទៀតបាទ14ប្រទេសអញ្ចឹងយើងបានធ្វើការស្រាវជ្រាវទី1ជនរងគ្រោះក្រោយពីបានមានករណីលួចម៉ូតូគឺបានប្តឹងមកខាងកម្លាំងពលមតន់នៃអធិការដ្ឋានខណ្ឌសែនសុខហើយយើងបានសហការជាមួយជនរងគ្រោះគឺបាត់នៅខាងសកាត់កោក្លៀងយើងបានសហការហើយក៏បានស្រាវជ្រាវទៅឃើញម៉ូតូនេះត្រូវបានជនសង្ស័យជិះនៅក្នុងទឹកដីសកាត់ទួលសង្កែ2ខណ្ឌវិស័យកែវអញ្ចឹងយើងធ្វើការខាត់ខួរខាត់ខ្លួនគាត់មនុស្សយើងសួរនគាត់ថាគាត់ខ្ចីម៉ូតូគេសួរនគាត់ទៅបានគាត់ថាគាត់ទិញពីគេមួយកន្លែងនៅក្នុងទឹកដីទួលសង្កែ1អញ្ចឹងយើងធ្វើការស្រាវជ្រាវជាបន្តបន្ទាប់យើងដាក់បណ្ដាញដើម្បីបង្ក្រាបទួលស្កាត់នៅកន្លែងទីតាំងទួលសង្កែ1ដែលកន្លែងទុកលាក់ទុកម៉ូតូនេះរូបផលចោរកម្មនេះគឺម្ចាស់គាត់អត់ចូលជាជាសុំគូការពីរាជអាជ្ញារងកម្លាំងយើងក៏បុកចូលគឺឆែកឈើត្រួតពិនិត្យដកហូតបានម៉ូតូចំនួន12គ្រឿងហើយនឹងស្រាលីដកពួតប្រទេសបាទនេះជាលទ្ធផលមួយដែលកម្លាំងយើងបានធ្វើការងារក្នុងកិច្ចប្រតិបត្តិការបង្ការទុច្ចរិតក្នុងពេលដំណឹងផងយើងធ្វើកិច្ចការងារបង្ក្រាបអំពើចោរកម្មផងដូចខ្ញុំបានបញ្ជាក់ជូនខាងដើមអញ្ចឹងក្នុងកិច្ចប្រតិបត្តិការបង្ក្រាបក្មេងដំណឹងក៏យើងបង្ក្រាបចោរកម្មក៏យើងបង្ក្រាបគ្រឿងញៀនក៏យើងបង្ក្រាបឆក់ក៏បង្ក្រាបលួចក៏បង្ក្រាបក្នុងកិច្ចប្រតិបត្តិការរដ្ឋសាសនសុខសម្រាប់ធ្នាប់សុខភាពរបស់កងកម្លាំងនគរបាលរាជរដ្ឋាភិបាលដែលយើងបានធ្វើការបង្ក្រាបជាបន្តបន្ទាប់ក្នុងរង្វង់ប្រតិបត្តិការដែលយើងក្នុងចេញការងារបង្ការទុច្ចរិតបញ្ហាគ្មានដំណឹងនេះហើយដល់ឡែកនៅខណ្ឌដូនពេញខណ្ឌដូនពេញគឺលោកអធិការរងទទួលការងារពុំតាន់លោកវសនីត្រីម៉ៃចន្ទុនដែលជាតំណាងលោកវសនីឯកទីកន្សាអធិការកោបាខណ្ឌលោកក៏បានធ្វើការបង្ក្រាបនោះក្រុមក្មេងអាយុត្រឹម15 16ឆ្នាំទេគឺគាត់ដើរលេងពេលយប់អត់ចូលទាំងទាំងគាត់នៅណាគាត់ទៅឆ្លោះគ្នានៅមុខវត្តបន្ទុំធ្វើឲ្យមានការភ្ញាក់ផ្អើលដល់មហាជនជុកជ្រៅអញ្ចឹងពួកគាត់គឺជាមនុស្សប្រុសពេលគាត់ផ្លែងខ្លួនជាមនុស្សស្រីការរាភិបទី3អញ្ចឹងពួកគាត់គ្នា5នាក់គាត់វាយគ្នាផ្អើលកន្លែងមុខគាត់បន្ទុំហ្នឹងកម្លាំងយើងចូលល្បាតទូប៉ិនិតឃើញគាត់ធ្វើការបង្ក្រាបហើយពួកនេះគឺគាត់វាយគ្នាឆ្លោះគ្នាស្រែកធ្វើឲ្យភ្ញាក់ផ្អើលដល់ប្រជាប្រដ្ឋនៅម្ដុំនោះអញ្ចឹងយើងមានវិធានការជាក់ស្ដែងធ្វើការបង្ក្រាបពួកគាត់ចំនួន5នាក់ហើយយើងនឹងអនុវត្តតាមនីតិវិធីច្បាប់នេះជាកិច្ចការងារដែលជាការខិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលតាមបណ្ដាខណ្ឌកងកម្លាំងតាមការឡាយជំនាញដែលលោកបានចេញប្រកាសការជាបន្តបន្ទាប់ដើម្បីធ្វើការបង្ការទុច្ចរិតគ្មានទំនើនិងរក្សាសន្តិសុខបង្ការទុច្ចរិតនៅបទល្មើសគ្រប់ប្រភេទជាច្រើនទៀតដែលយើងកំពុងតែមានយុទ្ធក្នុងកិច្ចការងារផ្សេងៗហើយយើងនឹងបន្តធ្វើកិច្ចការងារនេះជារៀងរហូតដែលយើងបានបញ្ជាក់ឲ្យថាក្រុមគ្មានទំនើគឺថាងើបមួយវាយមួយងើបពីរវាយពីរគឺយើងមិនអត់អត់បានទេហើយពួកនេះគឺជាកម្មភាពបកប៉មានន័យថាគាត់កំពុងកម្លើដាក់ជាមួយនឹងសមាគមក្នុងន័យថាសមាគមយើងកំពុងមានប្របត្តិការពួកគាត់នៅតែមិនរៀងចាលនៅតែមិនក្រែងញើតជាមួយនឹងកងកម្លាំងសមាគមអញ្ចឹងយើងធ្វើការបង្ក្រាបហើយយកបញ្ជូនគាត់ទៅកាន់តុលាការដើម្បីអនុវត្ត
តាមព្រះច្បាប់នេះសូមបញ្ជាក់ជូនទៅដល់សារព័ត៌មានហើយក្នុងកិច្ចប្រតិបត្តិការបង្ក្រាបគ្មានដំណឹងនេះយើងដកហូតបានយើងបានបង្ហាញហើយគឺដាវសាមរៃកបិតកាយឆ្នៃមែនទៅតាមអរគុណសម្រាប់បងប្អូនព្រះមាព័ត៌មានទទួលបានពីបរិការហើយថាបងប្អូនទាំងអស់ជំរាបសូមអរគុណដែលចូលការណែនាំ